Hello, nè tất cả các bạn. Hello. អរគុណអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាជួយแชร์ម្នាក់មួយមកណាយើងមកប្រមូលសិនแชร์សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាគាត់ចង់បានแชร์អឺរបៀបថាឆ្ងាញ់ហើយតម្លៃធូរថ្លៃអ្នកទាំងអស់គ្នាជួយแชร์ម្នាក់មួយមក Hello អ្នកទាំងអស់គ្នាថ្ងៃពុកម៉ែបងប្អូនទាំងអស់គ្នាបងបងប្រុសប្រុសឬក៏បងបងស្រីស្រីដែលគាត់ចូលចិត្តញ៉ាំសាច់ក្រហមហ្នឹងគាត់អាចកំងឥឡូវបានអឺ3ដបតម្លៃ65ដុល្លារទិញ3ដបថែម3ដបចានហើយយើង free ដាក់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាតម្លាក់លេខនៅក្នុងការ live របស់យើងចានេះគឺសាររបស់យើងប្រភេទ bin ប្រភេទ bin អឺ5 3ដបនិង9 3ដបចាចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាគាត់ញ៉ាំស្រាក្រហមគាត់អាចកំងបានណាតម្លៃធូរថ្លៃមែនតែន3ដបថែម3ដបតម្លៃត្រឹមតែ65ដុល្លារទេចាប៊ីន5 3ដើមជាមួយនឹង9 3ដើមមានប្រភេទមួយទៀតតម្លៃតែ60ទេអញ្ចឹងម៉ែបងប្អូនទាំងអស់គ្នាចង់បានអា60អ្នកទាំងអស់គ្នាអាចតម្លាក់លេខថាយក60អញ្ចឹងទៅចាអ្នកដែលគាត់ចង់បានតម្លៃ60គាត់និយាយថាគាត់យក60អញ្ចឹងទៅអ្នកដែលចង់បាន65គាត់យក65ទៅអរគុណអ្នកទាំងអស់គ្នាហេឡូអរគុណច្រើនអ្នកទាំងអស់គ្នាបានរសើរអញ្ចឹងពុកប៉ាបងប្អូនទាំងអស់គ្នាដែលគាត់ចូលចិត្តញ៉ាំស្រាក្រហមគាត់អាចកំងបានណាជាមួយនឹងប្រភេទស្រាក្រហមរបស់យើងគឺទានជូនពុកម៉ែបងប្អូនទាំងអស់គ្នាថាឆ្ងាញ់តែម្ដងរសជាតិហើយតម្លៃធូរថ្លៃទៀតបងអ្នកទាំងអស់គ្នាតលាក់លេខទូរស័ព្ទទីតាំងនៅហ្នឹងយើងមានការហ្វ្រីដឹកជូនពុកម៉ែបងប្អូនទាំងអស់គ្នាណាចាអានេះខ្ញុំទៅមកពីកម្មវិធីគេអ្នកទាំងអស់គ្នាទៅមកពីខូកណាលតអញ្ចឹងពុកម៉ែបងប្អូនអឺអ្នកទាំងអស់គ្នាអាចសាកបានណាធានាជូនហ្មងអញ្ចឹងអ្នកដែលគាត់ចង់បានតម្លៃ60ក៏តម្លាក់លេខទូរស័ព្ទទីតាំងគាត់ហៅយកតម្លៃ60ទៅអ្នកដែលគាត់ចង់បានតម្លៃ65ក៏តម្លាក់លេខទូរស័ព្ទទីតាំងគាត់យកតម្លៃ65ហ្នឹងហើយហើយស្រាប់របស់យើងគឺចិត្តអស់ stock ហើយអ្នកទាំងអស់គ្នា Top fan ចាញ់អង្គរអូន Top fan យើងចាញ់អង្គរសាកហោរបស់យើងមានពីរប្រភេទមានប៊ីន5 3ដើមនិងប៊ីន9 3ដើមសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចូលចិត្តញ៉ាំសាកហោគាត់អាចកំងបានណាមានឈុត60ជាមួយនឹង65ហើយ stock របស់យើងគឺអត់មានទេឈុតអស់ហើយអ្នកទាំងអស់គ្នាតម្លាក់លេខទូរស័ព្ទទីតាំងក្រុមហ្នឹងគឺយើង free ដឹកជូនណាអ្នកទាំងអស់គ្នាតម្លាក់លេខទូរស័ព្ទទីតាំងនៅក្រុមហ្នឹងយើង free ដឹកជូនពុកម៉ែបងប្អូនទាំងអស់គ្នាហ្មងអរគុណអ្នកទាំងអស់គ្នាអញ្ញាឆោណែប្លុកយកមកយើងអាចកំណត់រឿងស្រាក្រហមប្រភេទណាដែលចាប់ជាងគេបងហ្នឹងហើយអញ្ចឹងអ
nè tụi con nè cứ sẹt cả hôm á chẳng sẹt cả hôm bỏ dương cứ lo mệt tan đầm lại thu thay bị hang bánh hao bỏ dương chẳng mà cho đi bay đọp học sập đà lá tính bay đọp hai bay đọp hay là đã có trong nhám sẹt cả hôm vitamin B và vitamin học sập cho mọi người học sập trăm đà lá nè hay là tụi con khi ăn cả mỏng ở lứa lan của đời xa ấy sẹt cả hôm bỏ dương cứ chật ăn hay là tụi con khi mỗi đo học phèm cho mỗi đo học sắp bồng miên là học sắp cho mỗi học phèm á chắc này đã có trong bàn còn ai tỷ lệ lấy tu sắp nâng ti tăng bàn chà còn ai tỷ lệ lấy tu sắp nâng ti tăng bàn chắc sẽ nó khám một nhóm lý chà cứ special mẹn tên nè tặng ọc khi tỷ lệ lấy tu sắp ti tăng ở lời nâng cư dương miên ca ở free đắp chun bọc mai bóng phô tặng ọc khi nì chắc là ní cư chìa bọc hết bín bín phèm bay đám cho mỗi vòng bốn bay đám nế bín phèm bay đám vòng bốn bay đám ฮัลโหลเนี่ยต้องอ่านคืนโอเคนะต้องอ่านคืนจังบุกมาบอปโอต้องอ่านคืนแต่ก็จังบ้านจังเหมือนเสกกระห้องบ่อยยืงกอดอาแต่ตอนทหารไปเฮาบ้านนะคือมีการประมูลสั้นปีเซ็ตเหมือนเต้นให้เสียบ่อยยืงคือซอสต็อกติดนะอ่ะซอสฉอนเต้นจังเนี่ยต้องก็จังกระมังก็กู้แต่กระมังเฮาเดี๋ยวทราบว่าเพศเสียนี่คือจัดอ่านเฮาจ้าให้ดมไหลนี่คือสเปซซอลแต่มาดองนะแต่ไหลไปหมอบี้ ฮอกซับคือจัดสปีดลาซอซอฮอกซับดลาไฮเนี่ยต้องอ่านที่จะเล่นตัวซับไปเลยนั่งยืนมินกาฟรีดักชุนปกมาบอกบอกต้องอ่านที่เตี้ยจ้าไฮมวยที่ตลาดฮอกแพมนั่งก็ยืนฟรีดักได้ปกมาบอกบอกต้องอ่านที่จะเล่นตัวซับที่ตั้งเออแข่งของของมันนั่งนะจ้าตัดไอเนี่ยต้องอ่านที่ไอชาร์เตอร์เพกเนี่ยต้องอ่านที่ไอชาร์เตอร์เพกไวน์เฮาบานจองบานไอไอชาร์เตอร์เพกไวน์เฮาบานเนี่ยโอเคโอเคบ๊ายบาย